្លាយកពពកបុរសម្នាក់បង្ហោះថាហូបបាយមួយពេលនៅកែបអស់មួយលានអភិបាលខេត្តកែបបកស្រាយថារឿងរ៉ាវមកហូបអាហារឡើងថ្លៃនៅថ្ងៃបុណ្យទានក្នុងតំបន់រមណីយដ្ឋានឆ្នេរកែបបានកាត់ឡើងយូរណាស់មកហើយតែអាជ្ញាធរនិងថ្នាក់ដឹកនាំខេត្តកែបនៅតែដោះស្រាយមិនចេញជាក់ស្ដែងក្រោយភ្ជុំបិណ្ឌចប់មានប្រជាពលរដ្ឋជាច្រើនដែលបានទៅលេងរមណីយដ្ឋានឆ្នេរកែបនិងទទួលទានអាហារនៅអាហារដ្ឋានតាមឆ្នេរសមុទ្រនោះបានថតវិក័យប័ត្រនិងតារាងមុខម្ហូបចែកចាយលើបណ្ដាញសង្គមជាពិសេសរឿងបាយឆាមួយចានតម្លៃ 60,000 រៀលក្នុងនាមប្រជាពលរដ្ឋមួយរូបពិតជាមានចម្ងល់ខ្លាំងណាស់លើតម្លៃសេវាជាពិសេសម្ហូបអាហារនៅក្នុងរមណីយដ្ឋានឆ្នេរកែបហេតុអ្វីថ្លៃជាងរមណីយដ្ឋានដទៃទៀតដូចជាឆ្នេរអូឈើទាលខេត្តព្រះសីហនុរមណីយដ្ឋាននានានៅក្នុងខេត្តកំពតនិងរមណីយដ្ឋានអង្គរខេត្តស៊ីមរាបជាដើមតាវត្ថុធាតុដើមឬគ្រឿងផ្សំយកមកចម្អិនអាហារនៅក្នុងរមណីយដ្ឋានឆ្នេរកែបយកមកពីណាហេតុអ្វីក៏ម្ហូបថ្លៃជាងគេតើអាជីវករខេត្តកែបត្រូវជួលដីសម្រាប់ធ្វើអាជីវកម្មមែនឬហើយជួលក្នុងតម្លៃប៉ុន្មានតើបុគ្គលិកបម្រើការនៅតាមភោជនីយដ្ឋានអាហារដ្ឋានខេត្តកែបទទួលបានកម្រៃឬប្រាក់ខែប៉ុន្មានក្នុងម្នាក់$1,000ឬទៅអាជីវករក្នុងខេត្តមួយនេះត្រូវតែលក់អាហារក្នុងតម្លៃខ្ពស់ជាងបណ្ដាខេត្តដទៃទៀតមែនទែនទៅខេត្តមួយនេះរដ្ឋាភិបាលទើបតែដោះស្រាយបានមួយករណីលើគឺការយកលុយពីរថយន្តដែលឆ្លងកាត់ឆ្នេរកែបនៅរដូវបុណ្យទានជាពិសេសនៅកន្លងបុណ្យចូលឆ្នាំខ្មែរនិងភ្ជុំបិណ្ឌតែករណីនេះត្រូវបានសម្ដេចអគ្គមហាសេនាធិបតីហ៊ុនសែននាយករដ្ឋមន្ត្រីបានជ្រាបក៏បានបញ្ជាឲ្យលោកសោមពិសិដ្ឋអភិបាលខេត្តកែបដកបារះចាំយកលុយពីភ្ញៀវទេសចរបន្ទាន់ថ្មីត្បិតតែករណីនេះបានដោះស្រាយរួចហើយតែកែបនៅតែមានឈ្មោះមិនសូវក្រអូបបន្តទៀតគឺម្ហូបអាហាររបស់អាជីវករតាមឆ្នេរលក់ថ្លៃហូហាត់ជាស្ដែងបើតាមករណី Facebook មួយបានបង្ហោះវិក័យប័ត្រក្រោយទទួលទានអាហារនៅភោជនីយដ្ឋានម្លប់ដងស្រីម៉ៅដោយក្នុងនោះក្តាមសេះស្ងោរ1គីឡូក្រាមតម្លៃ90,000រៀលដាមថ្មឆាម្រេច1គីឡូក្រាមតម្លៃ140,000រៀលថ្លៃស្រស់តម្លៃ50,000រៀលក្នុង1គីឡូក្រាមក្រែងស្រស់តម្លៃ50,000រៀលក្នុង1គីឡូក្រាមបាយឆាក្តាមមួយចានតម្លៃ120,000រៀលក្នុងករណីនេះយើងមិនដឹងថាអាជីវករខ្លាំងជាងអាជ្ញាធរខេត្តកែបឬអាជ្ញាធរខេត្តមិនរវីរវល់រឿងអាជីវករលក់ថ្លៃហូសហេតុបែបនេះបើសិនជាបន្តបែបនេះពេលអត់ភ្ញៀវទៅលេងសូមកុំបន្តោសកុំធ្ងោកុំត្អូញត្អែព្រោះភ្ញៀវទេសចរទៅលេងហើយតែអាជីវករខ្លួនឯងទេដែលជាអ្នកដេញភ្ញៀវតាមការលក់ថ្លៃហូសហេតុបែបនេះក្រោយពីពិធីបន់ភ្ជុំបិណ្ឌចាប់រួចរាល់មានរឿងរ៉ាវមួយចំនួនកើតឡើងលើអាជីវករក្នុងខេត្តកែបជាពិសេសម្ហូបអាហារថ្លៃលោកសោមពិសិដ្ឋអភិបាលខេត្តកែបបានបង្ហាញលេខទូរស័ព្ទចំនួន3ខ្សែដល់ពលរដ្ឋនិងភ្ញៀវទេសចរណាដែលបានជួបប្រទះនៅភាពមិនប្រក្រតីណាមួយលើការផ្តល់សេវាកម្មនានាជាពិសេសពាក់ព័ន្ធនឹងតម្លៃម្ហូបអាហារលេខទូរស័ព្ទទាំង3ខ្សែដែលអភិបាលខេត្តកែបបានបង្ហាញជាសាធារណៈតាមរយៈទំព័រ Facebook ផ្លូវការរបស់លោកផ្ទាល់ក្នុងនោះមាន012 82 14 11និង0884320034មួយខ្សែទៀត0995497789បើតាមលោកសំពិសិដ្ឋបានឲ្យដឹងថាទោះបីជាការខិតខំប្រឹងប្រែងឲ្យល្អឥតខ្ចោះយ៉ាងណាក៏ដោយយើងក៏អាចនៅមានចន្លោះប្រហោងនិងភាពខ្វះខាតខ្លះៗផងដែរដូចជារយៈពេលកន្លងមកនេះមានការរិះគន់ផ្សេងផ្សេងនិងបញ្ហាមួយចំនួនតូចពាក់ព័ន្ធនឹងតម្លៃម្ហូបអាហារនៅខេត្តកែបរដ្ឋបាលខេត្តសូមទទួលយកនៅការរិះគន់ក្នុងនៃស្ថាបនារបស់បងប្អូនប្រជាពលរដ្ឋនិងភ្ញៀវទេសចរទាំងអស់ដើម្បីជាមូលដ្ឋានក្នុងការកែលម្អនិងដោះស្រាយនៅរាល់ចំណុចខ្វះខាតដែលជាបញ្ហាកង្វល់របស់បងប្អូនហើយក៏ជាចំណុចដែលរាជរដ្ឋាភិបាលបានយកចិត្តទុកដាក់ជាប្រចាំឲ្យកាន់តែល្អប្រសើរសំដៅធ្វើយ៉ាងណាឲ្យខេត្តកែបកាន់តែមានភាពទាក់ទាញនិងខិតខំបង្កើនការអភិវឌ្ឍបន្ថែមនៅតំបន់សក្តានុពលទេសចរនានាសម្រាប់ទទួលស្វាគមន៍ដំណើរកំសាន្តរបស់បងប្អូនប្រជាពលរដ្ឋជាបន្តទៀតគូបញ្ជាក់ថាក្នុងរយៈពេល3ថ្ងៃនៃពិធីបុណ្យភ្ជុំបិណ្ឌប្រពៃណីជាតិខ្មែរខេត្តកែបទាំងមូលមានភ្ញៀវទេសចរមកលេងកំសាន្តចំនួន 79,538 នាក់កើនឡើងប្រមាណ 26.11% បើប្រៀបធៀបទៅនឹងឆ្នាំ2023កន្លងទៅ